សម្រាប់បងប្អូនដែលចង់ស្រកខ្លាញ់ក្បាលពោះណានេះបងប្អូនអាចជៀសវាងប្រភេទអាហារទាំងនេះបានប្រភេទអាហារនេះមិនត្រឹមតែធ្វើឲ្យយើងដុសក្បាលពោះឯឡើងគីឡូឯងសូម្បីតែស្បែកយើងក៏ស្អាតដែរចាស់ជាងអាយុអញ្ចឹងយើងទៅមើលទាំងអស់គ្នាប្រភេទអាហារទី1គឺផ្លូវមាន់ពងដលងពងនិយាយទៅឲ្យតែប្រភេទបំពងចាគឺធ្វើឲ្យយើងឡើងគីឡូលឿនមែនតើទី2គឺប្រភេទអាហារដែលមានជាតិស្ករខ្ពស់ចាជាតិស្ករខ្ពស់គឺយើងសំដៅទៅលើភេសជ្ជៈគ្រឿងផ្សំផ្អែមហ្នឹងក៏ប្រភេទដែលមានជាតិស្ករខ្ពស់ដែរទី3គឺយើងញ៉ាំប្រៃមិនយើងទៅញ៉ាំអំបិលលេងទេតែជួនកាលមកជូរទឹកជ្រលក់ឬក៏អីដែលប្រៃហ្នឹងក៏វាធ្វើឲ្យយើងហ្នឹងឡើងគីឡូហើយឆាប់ចាស់ជាងអាយុដែរទី4គឺប្រភេទភេសជ្ជៈបើកម្លាំងចាហើយទី5ប្រភេទសាច់ចាសាច់ក្រហមយើងញ៉ាំសាច់ច្រើនពេកក៏ធ្វើយើងលើសអាស៊ីតនិងធ្វើយើងលើសគីឡូដែរទី6ចាគឺគ្រឿងស្រវឹងចាបើគ្រឿងស្រវឹងបងប្អូនព្យាយាមកាត់បន្ថយឲ្យបានច្រើនបើអាចយើងដកចេញតែម្ដងក៏ល្អដែរចាហើយទី7ប្រភេទអាហារបែបនេះគឺប្រភេទអាហារ fast food គេហៅថាប្រភេទអាហារលឿនណាចាចង់ញ៉ាំកំងតាមអេបមួយឆ្វាច់គឺបានហ្មងគេហៅអាហារលឿនរហ័សអញ្ចឹងបងប្អូនព្យាយាមចាដកចេញឲ្យបានច្រើនចាពេលខ្លះយើងខំប្រឹងញ៉ាំ collagen ខំប្រឹងលាបលេខាត់ស្បែកមិនក៏ដោយបើអ្នកទាំងអស់គ្នាញ៉ាំប្រភេទអាហារទាំងនេះចូលទៅកាន់តែច្រើនអ្នកទាំងអស់គ្នាដូចបោះលុយចោលចឹងហើយប្រើ collagen បើសិនជាអ្នកទាំងអស់គ្នាមិនដឹងប្រភពច្បាស់លាស់ទេវានឹងអាចឲ្យយើងមានជំងឺមួយគឺមហារីកចាដោយសារតែខ្ញុំមានបងអូនស្រីខ្ញុំបើយើងនិយាយថាគាត់ជាមនុស្សដែលចូលចិត្តញ៉ាំប្រភេទអស់ហ្នឹងហើយគាត់ក៏មានផាក់ collagen សាច់ស្អាតចាក់ថ្នាំចាក់អីដែរនៅពេលដែលគាត់ពិនិត្យសុខភាពគឺគាត់មានជំងឺមហារីកដំណាក់កាលទី1អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់ជៀសឆ្ងាយពីជំងឺចង់បានសុខភាពល្អចាចាយលុយចាយឲ្យចំគោលដៅចាយឲ្យត្រូវបងប្អូនទាំងអស់គ្នានឹងសល់លុយចាពេលខ្លះយើងចាយលុយទិញអាហារល្អចាប្រភេទអាហារសុខភាពដែលជំនួយដល់សុខភាពយើងថាថ្លៃតែពេលដែលចាយលុយជាមួយនឹងពេទ្យណាចាមួយថ្ងៃ5000ក៏យើងត្រូវតែរកលុយ$5000មកចាយជាមួយពេទ្យដែរលក់ផ្ទះលក់ដីលក់អីអស់ហើយតែនៅតែអត់ជាទេក៏មានដែរអញ្ចឹងរៀងវែងតិចវីដេអូនេះគ្រាន់តែចង់លើកទឹកចិត្តបងប្អូនទាំងអស់គ្នាថាបើសិនជាចង់ស្រកការប្រឹក្សាជូនពីវិធីសាស្ត្រនៃការស្រកជូនដែលត្រឹមត្រូវដែរសម្រាប់បងផ្ទាល់បងចង់ស្រកខ្លាញ់ក្បាលពោះដូចគ្នាបងអាចឆាតមកខ្ញុំបន្ថែមទៀតបានណាអរគុណច្រើន